ជារិះសួងបងប្អូនអ្នកគ្នានេះគឺជាទូរស័ព្ទ Note 20 Ultra ដែលកំពុងតែថតប្រចាំប៉ុណ្ណោះនោះប្រចាំបងប្អូនមើលទៅនេះឃើញហើយនេះយើងសួរទៅលើទូរស័ព្ទ iPhone គឺឃើញចឹងអស់កំណងហើយប៉ុន្តែនៅពេលយើងមកមើលលើទូរស័ព្ទ Note 20 Ultra នេះដល់20 Ultra បងប្អូនដល់20 Ultra កំពុងតែ ແລະກ້າມາຣາເວຍມາບ່ອນນະລະເອີທໍາມະດາຄືເມື່ອທໍາມະດາຄືແບບນີ້ຕໍ່ມາເຈິງດັກດອບອັນນະດອບດອບຄືແບບນີ້ຄືດອບນະຄືແບບນັ້ນບ່ອນນະຕໍ່ມາຂ້ອຍດັກ นี่มาอ้ายบ่นะคือนี่ดักสเรจอมได้ม่องนี่บ่យើងមានជើងត្រូវចឹងវាស្រួលក្នុងការថតហ្នឹងបងណានេះព្រោះក្នុងការថតគឺថាចឹកមកជំរុករូបភាពដែលយើងទទួលបាននេះបងប្អូនណារូបភាពដែលយើងទទួលបានគឺបែបនេះណាងួយ ແລະពេលយើងថតអានេះគឺ Note 20 Ultra ដែលកាមេរ៉ារបស់វាគឺ 50 គុណណា Space Zoom ហ្នឹងគឺ 50x ណានឹង 50x បើសិនជាពពុះ S ដូចជា M20 Ultra S20 Ultra អី Space Zoom របស់វាគឺ 100 គុណណាគឺ 100XL តែអានេះគឺ 50 ណាចំពោះពពុះ Note គឺ 50 អូខេហ្នឹងហើយអញ្ចឹងគឺឃើញដីវិចារគឺបែបហ្នឹងយេអូខេគឺឃើញបែបហ្នឹងតែម្ដងនេះគឺខ្ញុំថតវា ຈັ່ງບ່ອນບ່ອນຈ້ອງບານນອດ 20 Ultra ຫັງຕົມຂ້າຍມີລູກໄດ້ໃຫ້ຈົ່ວບ່ອນບ່ອນແດ່ຈົ່ວຈັດຖອດຮູບສະອາດສະອາດບ່ອນບ່ອນດັງສຽໄວ້ Samsung ຄືຖ້າການຖອດຮູບຄືສະອາດແມ່ນແຕ່ນບ່ອນບ່ອນໂອເຄ